ើយសើចជាមួយនឹងពូវៀតឡើមបេះដូងស្អីគេហ្នឹងអាយ៉ាអាបតាចុះហើយចាំការទៀតមិនបានដាក់មិនប្រយទៅអើយចាំផងលោកមេភូមិលោកមេភូមិយ៉ាងម៉េចដែរមកជុំគ្នាល្អម្លេះហើយមានកិច្ចការអីដែរហ្នឹងពូខ្ញុំអត់នេះព្រោះចង់ប្តឹងលោកមេភូមិឲ្យទៅចាប់អាបណែគ្មានអាប់ឲ្យស្អីនោះទេកុំដើរទៅណាមកណាយកប្រលុកពេកព្រោះភូមិយើងឥឡូវនេះណាពុកវាមានអាបផងណាឲ្យវាទៅចាប់ចាស់លឿទៅខ្លាចស្អីអាបមិញបើខ្ញុំជាអាបហើយហ្នឹងហារឿងអាបមែនទេញោមអាបតនសម័យក្បត់ប្តីលួចមានសង្សារចង់ដឹងថាបរិះម្នាក់នេះលងស្នេហានាងអាបដល់កម្រិតណានោះសូមកុំភ្លេចរងចាំទស្សនានៅក្នុងរឿងអូនស្នេហ៍អូនអាមិនដែរមានអូនស្អាតអត់សូមកុំភ្លេចនឹងមានចាក់ផ្សាយនៅថ្ងៃអាទិត្យទី24ខែមិថុនាវេលាម៉ោង 7:00-8:00 យប់នៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV ប៉ុស្តិ៍លេខ4តែមួយគត់ក្នុងកម្មវិធីផ្លែង